បាទសួស្តីពុកម៉ែបងប្អូនបាទហើយថ្ងៃនេះគឺមកថតវីដេអូបាទមានមន្តើមានអីនោះបងប្អូននៅខាងមុខនោះតើបងប្អូនអានេះស៊ីឆ្អែតទៅលេងមកវិញនៅមន្តើនៅខាងនោះបងប្អូននៅហៅមន់ក៏ភាពមកហៅភាពក៏មន់មកណាបងប្អូនបងប្អូនចង់បានភាពកងោកនិងភាពបាល់អាចធ្នាក់ទៅមកខ្ញុំបានផងណាបាទហ្នឹងហើយហើយមានមេបាខេញបងប្អូនណាបាទមេបាខេញខ្មៅនិងសាក់ពីតម្លៃវិញមកចរចានៅក្នុង Telegram បងប្អូនបាទមន់ទឿបងប្អូនចង់យកទៅចិញ្ចឹមតធ្វើមេបាអីបាទនេះបងប្អូនណាបាទនេះបាទស្អាតស្អាតបងប្អូនណាបាទរួចនេះស្អាតស្អាតនេះមន់ក្រងវារកសវកនៅក្នុងទ្រុងទៀតបងប្អូនណាបាទនៅក្នុងទ្រុងទៀតមិនអស់ទេមានច្រើនបាទហើយ Modena EU នេះបងប្អូនបាទក៏មានដែរហើយព្រាបាល់ធំឈ្មោលក៏ចង់បានក៏មានដែរហ្នឹងហើយបងប្អូនហើយនោះបាល់ធំដែរបាទបងប្អូនដាក់ចំណៃឲ្យ BC តិចមកខ្ញុំឲ្យវាកាក់វាមុននេះឆ្លាមន់ពូចបងប្អូនខ្ញុំហៅមន់ទឿនសាសាបងប្អូនបាទអាចយកទៅជន់មេជន់នេះបានបងប្អូនណាបាទចេះគៀងមេហើយតម្លៃវិញគឺនោះលងាវបងប្អូននេះខំកម្មចតាតម្លៃវិញគឺសំរុំនេះបងប្អូនណាបាទចរចាបានហើយ EU បងប្អូននេះ EU មើលអាចណាប់ខ្ញុំបាទខ្ញុំមានឆ្កែមែនតែអត់ចេះខំព្រាបបងប្អូនឆ្កែខ្ញុំទៅបងប្អូនអាស្អាតបងប្អូនពណ៌ស MM មើលរូបរាងវាបាទតម្លៃវិញគឺសមរម្យនេះបងប្អូនណាបាទអាចទទួលយកបានມັນថ្លៃទេបងប្អូនມັນថ្លៃទេហើយចឹងមានប្រៀបខិញមេបាបាទបាទខិញមេបាបាទបងប្អូនអាមួយនេះស្អាតអាមួយនេះបងប្អូននេះនេះបងប្អូននេះមួយនេះស្អាតបាទសពយាយតែពណ៌វាឡយអាមានមកគូពណ៌ឡើងតែមកគ្រាប់ទៅតែឃើញមិនមានឃើញទេណាដើរមួយគ្នាវាហើយមានមួយណាមកគ្រាប់នេះគ្រាប់អីនេះជួយនេះបាងស្អាតហើយមកបងប្អូននេះមន់ទឿបាទស្រឡាញ់ហើយអាចតំណតំណងខ្ញុំបានបងប្អូនណាបាទតំណតំណងខ្ញុំបានហើយ EU នេះក៏បានដែរបងប្អូនណាបាទក៏ដាក់មួយត្រូវទៅខ្ញុំជួយដាក់ដែរបងប្អូនណាបាទដាក់ជាមួយខិញនេះខិញដាក់ឲ្យត្រូវខ្ញុំជួយដាក់ដែរវាគាត់ត្រូវគ្នាពេកយ៉ាអានោះម្បានេះបងប្អូនមកជើងវាទៅលហើយបាទតម្លៃហើយព្រៀបនាំសាអត់មានទេបងប្អូនគាត់សួររើព្រៀបនាំសាខ្ញុំមានមកគូប៉ុន្តែមកគូហ្នឹងខ្ញុំទុកឲ្យលោកគ្រូហើយនៅខ្ញុំពេញហើយបាទហើយមកគូទៀតវាអត់មែនគូកណោតអញ្ចឹងណាបាទយកទៅពិបាកវាមែនគូកណោតយកទៅវាមិនដឹងថាញីឈ្មោះឬពួកហ្នឹងពិបាកមើលព្រោះអត់ទាន់ធំផងទៅតូចឡើយហើយព្រៀបនាំសាដែរខ្ញុំបោះចោលហ្នឹងបងប្អូន
យកទៅបោះចោលហ្នឹងឥឡូវវាជាវិញហើយឈូសអាអុចនឹងវិញនេះវានេះវាបងប្អូននេះឈូសអុចខ្លួនឯងបងប្អូនបាទអណិតដែរបោះឲ្យហៅតាមកង់កូនខ្ញុំទៀតព្រោះថាហៅមកតាមទៀតពេលនោះអណិតគ្នាដែរបងប្អូនហៅមកផ្ទះវិញយកទៅបោះពីរដងទៀតហើយឥឡូវជានេះវាក្បាលវាហើយឡើងពូមុខវាបងប្អូនបងប្អូនធ្លាប់ឃើញឡើងពូហើយនេះក៏ឃើញ Tiger ដែរតែវាអត់ទាន់ចេះបោលទេបងប្អូនណាអាយុចូល4 5ខែនេះអត់ទាន់ចេះបោលអឺលើពូនៅកំពង់ធំក៏និយាយគាត់ថាល្បាក់3 4ខែវាចេះបោលហើយតែព្រៀបនេះវាឈ្មោលទេមកទៅវាខ្លាំងបាន7ខាំពីមុន7ខាំជាងបងតែលើសអស់7ខាំ